បាទសូមគោរពជ្រាបសួរប្រមាណបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាលូឡានបាទថ្ងៃដែរខ្ញុំបានមានឡាន Starex 08បាទ CVX ពណ៌ខ្មៅស្រស់មួយគ្រឿងទៀតដែលទៅតែមកដល់ឃ្លាំងនៅក្នុងព្រឹកនេះបាទអញ្ចឹងក៏សូមធ្វើការអនុញ្ញាត live review ជូនដល់ប្រមាណបងប្អូនដែលកំពុងតែស្វែងរកប្រភេទឡាន Starex ជាពិសេសឆ្លាញ់ពណ៌ខ្មៅបាទយកទៅប្រើប្រាស់ដឹកទំនិញដឹកភ្ញៀវទេសចរបាទជិះគ្រួសារដាក់ក្រុមហ៊ុនក្តីបាទអញ្ចឹងដើម្បីឲ្យបងប្អូនពូមីងទាំងអស់មានភាពងាយស្រួលនិងចំណេញពេលវេលាទាំងអស់គ្នាបាទអាចមើលលេងៗ 3-4 នាទីបណ្ដាំដល់ចប់មកមើលឲ្យពេញចិត្ត 80% ហើយចាំយើងឡើងមកមើលផ្ទាល់ដល់ឃ្លាំងបន្ថែមទៀតដើម្បីកាន់តែច្បាស់ 100% បាទហើយក្នុងនោះដែរឃ្លាំងយើងក៏មានការសហការជាមួយធនាគារផងដែរសម្រាប់សម្រួលដល់ពុកម៉ែបងប្អូនដែលគាត់មិនទាន់មានលទ្ធភាពទិញលុយសុទ្ធទិញដាច់ 100% បងប្អូនអាចធ្វើការរំលោះទូទាំង25ខេត្តក្រុងបាទផងដែរបាទអញ្ចឹងបងប្អូនមានលុយចូលរួមខ្លះៗចាប់ពី 15% 20% ឡើងទៅសល់ប្រហែលគឺធនាគារគាត់សិក្សាលើមុខរបរប្រាក់ចំណូលបាទបងប្អូនអរគ្នាហ្នឹងហើយអញ្ចឹងសំខាន់យើងមានមុខបរការងារច្បាស់លាស់ធនាគារគាត់ងាយនឹងអព្រូវឲ្យណាបាទហើយឡាននេះគឺម្ចាស់ដើមមកគាត់ប្រើជាលក្ខណៈអាជីវកម្មគ្រួសាររបស់គាត់ទេបាទអត់មានដឹកធនដឹកអីទេបាទគាត់ជាអ្នកលក់ខាងគ្រឿងសម្អាងបងប្អូនណាបាទគ្រឿងសម្អាងផលិតផលអីហ្នឹងបាទឥឡូវនេះគាត់រស់ស៊ីមានបានទៅគាត់វាយផ្លាស់ប្ដូរសេរីថ្មីពីលើហ្នឹងហើយហើយឡានមកគាត់ទិញឃ្លាំងមកគាត់ទៅប្រើបាទជាឆ្នាំជាងតែ2ឆ្នាំតែប៉ុណ្ណោះឯងបងប្អូនហើយសន្យាថាឡានមូលអត់មានប៉ះមានបុកអីទេហើយការតុបតែងវិញគាត់លេងឲ្យមកស្អាតតាំងពីចង្កៀងគុជបាទចង្កៀងគុជឈ្នន់ជន់ជើងសងខាងលេងឲ្យមកសេតបាទភ្លើងសញ្ញោភ្លើងអីគាត់ថាលេងឲ្យបាទស្លាកលេខភ្នំពេញ 2X5024 បាទស្លាកលេខ2អសបងប្អូនណាបាទហើយសម្រាប់ការធានាយើងធានាចេញឃ្លាំងទៅមូលតែម្ដងបងប្អូនឡានអត់មានបុកមានប៉ះពាកកតស្ងោររពណ៌បាទធានាឲ្យបងប្អូនច្បាស់លាស់ 100% ម៉ាស៊ីនបោះលេខហើយនឹងឯកសារឡានគឺបាក់គ្រប់មួយសែនតែម្ដងបាទលេខជំនាញកូចឲ្យស្អាតហើយបងប្អូនបាទគាត់មកសេនមកទឹកឆ្នាំវានៅមួយជុំតែម្ដងបងប្អូនទឹកឆ្នាំសេនវាមួយជុំបាទនេះនឹងភ្លើងសញ្ញោភ្លើងបណ្ដាញឲ្យហើយអស់មកឈ្នន់ជន់ជើងឲ្យអស់មួយសែនបាទគុណផ្លូវឈៀកមកកន្លែងបងប្អូននេះបាទនឹងឆ្នាំផលិតវា2008បាទមិនញ៉ែតអំវិញបងប្អូនណាបាទនិយាយទៅឯកសារគ្រប់មួយសែនបងប្អូនយកទៅប្រើចាក់តាមប្រសិទ្ធជិះបានតែដងមុនបាទតែអញ្ចឹងពណ៌ខ្មៅនេះអ្នកដែលគាត់ស្រឡាញ់ខ្មៅគឺអត់ខុសទេបងប្អូនអរគុណបាទមិនឡានស្អាតមើលទឹកឆ្នាំបាទដៃជើងអំពាអីហ្នឹងស្អាតតែបាទបាទថតបើកឲ្យបងប្អូនមើលបាទនេះបាទទឹកឆ្នាំសេនក្លុកកលៀតអីនេះបាទបាក់អីស្រោមពូកបាទហើយការតុបតែងមានបាលីងប្រម៉ូ VIP តែម្ដងមកនេះការពារកម្ដៅថ្ងៃបាទអញ្ចឹងវាជីកទៅហាលថ្ងៃអីគឺត្រជាក់បាទវាតុបកម្ដៅបាទឡាក់ពងហ្នឹងបាទហើយគ្រឿងក្នុងការតុបតែងបងប្អូនយកទៅប្រើមកបាទអញ្ចឹងទីតាំងឡាននៅភ្នំពេញបងប្អូនអរគ្នាហើយលេខទូរស័ព្ទមាន3ប្រព័ន្ធខ្ញុំដាក់ក្រោមចរន្តជើងហើយស្រេចបាទសម្រាប់ឡានគឺធានាច្បាស់លាស់ចុះឃ្លាំងទៅបងប្អូនសាច់ដៃបងប្អូនសាច់ដៃគេនៅមកជុំតែម្ដងបងប្អូនស្អាតបាទមើលបាទជើងក្រោមបាត់មកបាទហើយតួឡានបងប្អូនអរគ្នាមើលតួឡានសាក់ស៊ីហ្នឹងអត់មានពុកមានអីទេបាទនេះខ្ញុំថតនេះគឺលំអិតជូនបងប្អូនមើលបាទតួសាច់ដៃសាក់ស៊ីនៅពីកូរ៉េពីរោងចក្រវានៅស្អាតខ្ចីតែម្ដងបាទហើយការតម្រៀបដូចខ្ញុំជំរាបជូនអញ្ចឹងបាទឡានយើងកាត់មកតតល់ពីម្ចាស់ដើមមកបាទតម្រៀបឡានមូលអត់បុកប៉ះពីកតស្អាតរបស់បាទហើយនៅឃ្លាំងយើងក៏មានឡានច្រើនទៀតបាទសម្រាប់ទទួលប្រមាណបងប្អូនគ្នាក្នុងការមកមើលឡានទាំងឡានមានគ្រប់ចម្រុះពណ៌មានប្រាក់មានសមានខ្មៅបាទអញ្ចឹងវីដេអូនេះខ្ញុំផ្ដោតទៅលើពណ៌ខ្មៅបាទបាទសម្រាប់ពណ៌ផ្សេងម្ដងបងប្អូនអាចមកដល់ឃ្លាំងមកយើងអាចមើលច្បាស់ច្បាស់បន្ថែមទៀតបាទបាទអានេះគឺស្អាតបងប្អូនពណ៌ខ្មៅអ្នកស្រឡាញ់គឺមិនខុសទេបងប្អូនបាទអ្នកស្រឡាញ់ខ្មៅគាត់មកដល់ត្រូវតែម្ដងបាទនិយាយទៅសាច់ដៃសាច់ជើងគឺមកវាមកបាទបាទយើងមើលជើងក្រោមទាំងមកបាទបាទនេះតួឡានរបស់ស្អាតមែនតើបាទតួឡានមិនពុកមានអីទេបាទនេះវារៀងលងិតតិចបាទដោយសារថាយើងថតនៅឃ្លាំងវាសូវមានពលឺបងប្អូនបាទបាទនេះឡានគេຕົកតចោលបងប្អូនណាបាទសូវបត់បើអីទេបាទបាទមកក្រោយគឺស្អាតបាទទីតាំងឡានយើងនៅទីក្រុងភ្នំពេញបាទលេខទូរស័ព្ទមាន3ប្រព័ន្ធខ្ញុំដាក់នៅក្រោមចរន្តជើងបាទវីដេអូនេះហើយតម្លៃក៏ដោយណាបងប្អូនទិញលុយសុទ្ធក៏បានរំលោះ
បាទញីញីបាទទូទាំងប្រទេសកម្ពុជាបងប្អូនណាបាទមានលុយចូលរួមខ្លះខ្លះទៅបាទសរុបប្រមាណគឺពលាគីគេមើលទៅលើមុខរបរប្រាក់ចំណូលប្រាក់ខែបងប្អូនអរគុណណាបាទយើងមើលតាមកឡុកកលៀបបងប្អូនណាបាទយើងតនីជូនបងប្អូនណាបាទនៅឃ្លាំងនេះដោយសារយើងមានការសហការបាទជាមួយពលាគីច្បាស់លាស់ចឹងឡានគឺបងប្អូនមិនបាច់បារម្ភបារម្ភទេបាទយើងចេញបានតនីឲ្យបាទតនីឯកសារតនីឡានមកមូលមូលបាទពីម្ចាស់ដើមមកតែម្ដងបាទហ្នឹងហើយចឹងឡានពណ៌ខ្មៅនេះបងប្អូនណាក៏គឺ 100% ឆ្នាំសិនមកវាមកដល់ឆ្នាំសិនប្រជុំមកវាស្អាតបាទបើមិនលើកអលុងបាទចឹងមកតន់ឡាននៅមានភ្លាមភ្លាមបងប្អូនណាបងប្អូនតម្លៃទូថ្លៃសំរុំអាចមកមើលតបតទៀតទិញដាច់ហើយឬក៏រំលោះក៏ដោយចាក់ចូលមកណាបាទឡានលេងហើយសំបកកង់ហើយបាទស្អាតហើយអស់បាទឈ្នាន់ចន់ជើងសងខាងស្អាតបាទឡានចាញ់នៅដល់មកមកយឺនឡងមកមកស្អាតបាទអីពុកស្បែកវានៅស្អស់ណាបាទអញ្ចឹងបងប្អូនដែលគាត់ជិះគ្រួសារអ្នកដែលមានសមាជិកច្រើនក៏បានអ្នកដែលគាត់ចង់ពង្រីកមុខរបរបង្កើនប្រាក់ចំណូលចូលគ្រួសារក្រៅពីការងារដែលគាត់កំពុងរស់នៅរកស៊ីហ្នឹងបាទគាត់ទិញទៅខ្លះយកទៅដឹកសោះទៅដាក់ចូលឲ្យក្រុមហ៊ុនទៅខ្លះគាត់យកទៅលក់ផលិតផលលក់បោះដុំគ្រឿងអីចឹងទៅបាទពូផេតឡាននេះគឺវាចំណេញច្រើនបងប្អូនទៅលើការដឹកបាទហើយតួឡាននេះគឺស្អាតបងប្អូនណាប្រយោជន៍សិនរបស់វានៅក្នុងបាទអញ្ចឹងនៅឃ្លាំងយើងមានការតម្រៀបឲ្យបងប្អូនច្បាស់លាស់ 100% បាទសម្រាប់បងប្អូនដែលគាត់ទិញយកទៅប្រើប្រាស់ណាបាទយើងតម្រៀបជូនបងប្អូនច្បាស់លាស់បាទតម្លៃក្រោមទីផ្សារណាបាទតម្លៃទូទៅក្រោមទីផ្សារទេបាទអញ្ចឹងបងប្អូនមានមីងដែលកំពុងស្វែងរកបាទឡាន Starex ដែលទៅតែមកដល់ថ្មីថ្មីបាទហើយជាពិសេសបាទសឡាញ់បាយពណ៌ខ្មៅណាបាទពណ៌ខ្មៅ08បាទបាទអញ្ចឹងបងប្អូនមកមើលអាមួយនេះទៅគឺស្អាតបាទស្អាតតែម្ដងបាទការតុបតែងរបស់វាគឺស្អាតហើយបាទបញ្ជាក់ស្រឹបម៉ាស៊ីនប្អប់លេអត់មានហុយមិនហុយទេបាទរត់ស្រួលមួយឆ្វេងម្ដងបាទហើយយើងមើលតួឡានវិញបាទតួឡានឡើងស្អាតតែម្ដងបាទតួឡានណាបាទក្រោមបាទអីនៅសិងសិងមកវាមានពុកមានអីណាបាទនៅសិងសិងមកវាមកអែមមកបាទបងឯងប៉ុណ្ណេះវា 80% ចុះឡើងជាងពុចលេងស្អាតបាទបាទបើកខាងមុខប្លុកសិនតិចតើបាទនេះគឺខាងមុខប្លុកសិនមកមកដល់គ្នាមើលចំណុចសំខាន់សំខាន់យើងបដោតទៅលើបាទពណ៌ឆ្វេងស្ដាំហ្នឹងគឺអត់មានប៉ាហ្នឹងបត់ទេលើមូលបាទប្រមូលឯងនៅសិនសិនមកវាបាទហើយម៉ាស៊ីនប្រអប់លេគឺបាទរត់មួយឆ្ងាញ់បងប្អូនណាបាទនេះទេបងប្អូនបាទអញ្ចឹងមកក្រោយគឺអត់មានប៉ះនឹងបុកទេបាទតលាឡានមូលតែម្ដងដោយអ្វីដែលខ្ញុំបានថតបាទ live review នេះបងប្អូនមើលហើយបាទពេញចិត្ត 70-80% ហើយត្រូវនឹងទឹកលុយនិងតម្រូវការឡានបងប្អូនណាអាចមកដល់ទីតាំងបន្ថែមទៀតដើម្បីមើលឲ្យកាន់តែច្បាស់ហើយតម្លៃគឺខ្ញុំដាក់នៅក្រោមហ្នឹងហើយជាស្រេចហើយបាទអញ្ចឹងយើងអាចចែកគ្នាបាទចរចាគ្នាផែនថយទៀតបងប្អូនណាបាទឡានស្អាតណាស់បាទ08បាទអ្នកស្រឡាញ់ពណ៌ខ្មៅនេះគឺមិនខំម្ដងទេហើយវាបានតម្លៃទូថ្លៃហើយមានការតនីចេញពីឃ្លាំងទៅច្បាស់លាស់បាទសម្រាប់អ្នកដែលគាត់មានលទ្ធភាពគ្រប់គ្រាន់គាត់ទិញដាច់ទៅហើយសម្រាប់បងប្អូនដែលគាត់មិនទាន់មានលទ្ធភាពគ្រប់គ្រាន់ប៉ុន្តែចង់បានមុខរបរបន្ថែមទៀតចង់ពង្រីកការងារចង់ពង្រីកប្រាក់ចំណូលក្រៅពីការងារនឹងអ្វីដែលគាត់កំពុងធ្វើរាល់ថ្ងៃនេះដើម្បីឲ្យបានចំណូលកាន់តែច្រើនចូលគ្រួសារអញ្ចឹងបងប្អូនអាចមើលតបតមកបាទហើយវីដេអូនេះខ្ញុំមានប៉ុណ្ណឹងអរគុណច្រើនជួបគ្នាមួយឆ្នាំនៅវីដេអូថ្មីក្រោយទៀតបាទបាយបាយ